ករណីឃាតកម្មប្តីសម្លាប់ប្រពន្ធយ៉ាងសាហាវគឺយកខ្សែនោះមករឹតករួចក៏យកពលាកនឹងចាក់បន្ថែមទៅលើប្រពន្ធបណ្ដាលឲ្យស្លាប់នៅក្នុងធ្លុកឈាមតែម្ដងនៅឯខេត្តត្បូងឃ្មុំចំនួនពាក្យសម្ដីបានធ្វើឲ្យបារោះជាប្តីប្រើខ្សែរឹតកប្រពន្ធនឹងយកពលាកបាចាក់ចោកៅស៊ូមកចាក់កប្រពន្ធបន្ថែមជាហេតុបណ្ដាលឲ្យស្លាប់ក្នុងធ្លុកឈាមហេតុការអំពើឃាតកម្មនេះបានកើតឡើងនៅវេលាម៉ោងប្រហែលជា5កន្លះល្ងាចថ្ងៃទី24ម្សិលមិញនៅក្នុងចំការកៅស៊ូស្ថិតនៅភូមិបោះជេកឃុំត្រពាំង plong ស្រុកពញាក្រៃខេត្តត្បូងឃ្មុំនៅក្នុងហេតុការណ៍នេះមិនមានអ្នកណាម្នាក់ដឹងភ្លាមៗនោះទេដោយបារោះជាប្តីបានជិះម៉ូតូចេញទៅសារភាពឲ្យសមត្ថកិច្ចចាប់ខ្លួនព្រោះគិតថាបើចង់រត់គេចក៏ប្រហែលជារត់មិនរួចពីសំណាញ់ច្បាប់ដែរសមត្ថកិច្ចមូលដ្ឋានប្រាប់ឲ្យដឹងនៅព្រឹកមិញនេះថាតាមរយៈការចុះស្រាវជ្រាវដល់ភូមិស៊ូនោមគេឯងទើបដឹងថាពីអ្នកប្តីប្រពន្ធនេះតែងតែបង្កចំនួនពាក្យសម្ដីជាមួយគ្នាជាញឹកញាប់ណាស់ដោយសារតែទ្រាំមិនបានក៏បានលែងលះគ្នាបន្សល់ទុកកូនពីរនាក់នៅជាមួយនឹងតាយាយសមត្ថកិច្ចមូលដ្ឋានបន្តថាមួយរយៈចុងក្រោយនេះបរិសុទ្ធជាប្តីបានសុំជានាជាមួយប្រពន្ធយកគ្នាជាធម្មតាដូចមុនវិញនឹងបានស៊ីឈ្នួលចាក់ចោកស៊ូឲ្យគេដើម្បីយកប្រាក់ដោះស្រាយជីវភាពគ្រួសារនៅថ្ងៃកើតហេតុបរិសុទ្ធជាប្តីឈ្មោះជឹមឆានអាយុ31ឆ្នាំរស់នៅភូមិបោះជែកឃុំត្រពាំង plong បានផឹកស្រាស្រវឹងយ៉ាងខ្លាំងគាត់ស្រវឹងរហូតដល់ពេលល្ងាចក៏បានជិះម៉ូតូទៅដល់ផ្ទះចាំចំការកៅស៊ូរួចក៏បានបង្កទំនាស់ជាមួយនឹងប្រពន្ធរបស់ខ្លួនដោយបានយកខ្សែចងកប្រពន្ធឈ្មោះកាក់សៀងហៅបឿកអាយុ36ឆ្នាំរស់នៅក្នុងភូមិឃុំជាមួយគ្នារួចបានយកពលាកជាជ័រកៅស៊ូទៅចាក់លើប្រពន្ធចំកផ្នែកខាងស្ដាំបណ្ដាលឲ្យស្លាប់នៅនឹងកន្លែងកើតហេតុតែម្ដងពិតជាសាហាវបាក់ក្រោយពីបានចាក់ប្រពន្ធសម្លាប់រួចប្តីបរោះជាប្តីនឹងមិនបានរត់គេចទៅណាឆ្ងាយនោះទេគឺបានជិះម៉ូតូមកកាន់ប៉ុស្តិ៍រដ្ឋបាលឃុំត្រពាំង plong ប្រគល់ខ្លួនឲ្យសមត្ថកិច្ចក្រោយការស្រាវជ្រាវសមត្ថកិច្ចបានបញ្ជូនជនសង្ស័យរូបនេះមកកាន់អធិការដ្ឋាននគរបាលស្រុកដើម្បីសួរនាំនិងបញ្ជូនទៅឲ្យតំណាងអัยការអមសាលាដំបងខេត្តដើម្បីចាត់ការទៅតាមនីតិវិធីហើយបាទ